អាញាធអ៊ុយក្រែន រៀបចំពិធីបញ្ចុះសពជនរងគ្រោះមិនស្គាល់អត្តសញ្ញាណស្លាប់អមឡុងពេលរុស្ស៊ីកាន់កាប់អញ្ញាធរអ៊ុយក្រានបានរៀបចំពិធីបញ្ចុះសពការប្រចាំថ្ងៃអังกฤษទី9ខែសីហាសម្រាប់សាកសពចំនួន15នាក់ដែលត្រូវបានរកឃើញនៅទីក្រុងបូឆា4ខែបន្ទាប់ពីกองកម្លាំងរុស្ស៊ីបានដកខ្លួនចេញពីតំបន់នោះអភិបាលរងក្រុងលោកស្រីម៉ាកាលីណាសកងបានប្រាប់អ្នកសារព័ត៌មានថាសាកសពចំនួន14មិនអាចកំណត់អត្តសញ្ញាណបានទេដោយបញ្ថែមថាភិកចរានមានរបួសដោយគ្រាប់កំភ្លើងត្រង់ក្បាលនឹងទ្រូងលោកស្រីបានលើក ថាមនុស្សទាំងអស់ត្រូវបានគេសម្លាប់នឹងមានស្នាមធ្វើទរនកម្មលើពួកគេហើយយើងបានយកសាកសពរបស់ពួកគេចិញ្ចិញពីភ្នោដុតថ្មមួយដើម្បីបញ្ចោចពួកគេឲ្យសំរុំលើពីនោះលោកស្រីស្គងបាននិយាយថាភ្នោនីមួយនីមួយមានសញ្ញាសម្គាល់ខុសៗគ្នាហើយប្រសិនបើសំណាក់ DNA អនុញ្ញាតឲ្យជំនុំគ្រូអាចកំណត់អត្តសញ្ញាណបាននោះស្លាកឈ្មោះនៃភ្នោត្រូវបានសរសេរឲ្យ sạch ញៀនអាចបញ្ចោចសពមនុស្សជាទីស្រឡាញ់របស់ពួកគេឡើងវិញបានអ៊ុយក្រែននិងសម្ព័ន្ធមិត្តបានចោទប្រកាន់កងកម្លាំងរុស្ស៊ីថាបានប្រព្រឹត្តអំពើ នៅក្នុងទីក្រុងបូឆាដែលជាទីក្រុងរណបនៃទីក្រុងគីវបន្ទាប់ពីទីក្រុងមូស្គូបានបើកការវាយប្រហារកាលពីខែគຸមភៈយ៉ាងណាមិញរុស្ស៊ីបានបដិសេធការចោទប្រកាន់នេះសមរំលឹកផងដែរថាកាលពីថ្ងៃច័ន្ទទី4ខែមេសាប្រធានាធិបតីអាមេរិកលោក Joe Biden បានចោទប្រកាន់ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ពាក់ព័ន្ធអุกក្រិដ្ឋកម្មសង្គ្រាមនិងបានអំពាវនាវឲ្យមានការកាត់ក្តីការទាមទាររបស់មេដឹកនាំអាមេរិករូបនេះបានបញ្ថែមពីគំហងនឹងការតវ៉ាជាសកលជំវិញការសម្ឡັບជនស៊ីវិលនៅក្នុងទីក្រុង ឧបឆាតរបស់អ៊ុយក្រែនក៏បានបែកធ្លាយរូបភាពកាន់តែច្បាស់ពាក់ព័ន្ធទៅនឹងការស្លាប់របស់ជនស៊ីវិលនោះសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនបានឈានដល់ខែទី6ហើយវាបានដាស់ឲ្យមនុស្សរាប់សិបនាក់បានស្លាប់ក្នុងរងរបួសខណៈដែលរាប់លានអ្នកផ្សេងទៀតបានក្លាយជាជនភៀសខ្លួនលើពីនោះហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសអ៊ុយក្រែនបានរងការខូចខាតយ៉ាងដំណំខណៈដែលភ្នាក់ងាររុស្ស៊ីក៏រងការខាត់បងខ្លាំងផងដែរដោយការពីថ្ងៃទី8ខែសីហាក្រសួងការបរទេសអាមេរិកបានលើកឡើងថាខ្លួនជាជាតិនាទីហេនរុស្ស៊ី រហូតដល់80000នាក់ត្រូវបានសម្លាប់ឬរងរបួសចាប់តាំងពីវិមានក្រំឡាំងបានលុកលុយអុយក្រានកំឡុងមក